dương cho từ cái lệnh option nè nhóm đã nhà cái hòm nắng bạn xôm group chuẩn bị số và cũng nhận ngọc nên mà can video miền thay tiết này miền PowerPoint ngày nay cái nhóm nâng bài hai nhận ngọc nên làចំណុចមួយគឺការបង្កើត undo អញ្ចឹងយើងដឹងថានៅក្នុងកម្មវិធី Adobe នៅក្នុងកម្មវិធី PowerPoint គឺយើងអាចធ្វើការថយក្រោយអញ្ចឹងអាថយក្រោយគេហៅថា undo ហើយយើងចង់ដឹងថាតើនៅក្នុងកម្មវិធី PowerPoint មាន undo ឲ្យប្រមាណអញ្ចឹងមុនចូលទៅអនុវត្តសូមជួយចុច like ជួយចុច subscribe និងចុចរូបកណ្ដឹងហើយជួយមើលវីដេអូនោះឲ្យបាន5នាទីផងដើម្បីលើកទឹកចិត្តខ្ញុំអញ្ចឹងអរគុណអញ្ចឹងនេះអញ្ចឹងដើម្បីបង្កើត undo បានដូចខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងគឺនេះជារូបភាពមួយអញ្ចឹងខ្ញុំចូលទៅការអនុវត្តបងប្អូនគ្នាទី1យើងត្រូវចូលទៅកាន់ file ហើយបន្តមកទៀតយើងត្រូវចូលទៅកាន់ពាក្យមួយគេឲ្យឈ្មោះថា option យើងចូលទៅកន្លែង option នេះខ្ញុំដាក់សញ្ញាក្រហមហ្នឹងចូលទៅដល់ option ហើយវានឹងលុតផ្ទាំងមួយយើងត្រូវចូលពាក្យថា advanced អូខេអញ្ចឹងពេលដល់កន្លែង advanced ហើយអ្នកទាំងអស់គ្នានឹងឃើញពាក្យមួយគេដាក់នេះ maximum number for undo កន្លែងខ្ញុំដាក់បន្ទាត់ក្រហមហ្នឹងគឺនៅក្នុងកម្មវិធី PowerPoint គឺយើងធ្វើការអាចធ្វើការថយក្រោយបានចំនួន20ដងអញ្ចឹងណាអញ្ចឹងយើងធ្វើការអាចធ្វើការថយក្រោយបានចំនួន20ដងដែលយើងអាចធ្វើការទៅមុខថយក្រោយសំទោសគឺថយក្រោយចំនួន20ដងអញ្ចឹង20ដងហ្នឹងគឺវាច្រើនដែរប៉ុន្តែបើសិនជាយើងចង់បន្ថែមបន្ថយចំនួនតួលេខហ្នឹងគឺយើងអាចដាក់បានអញ្ចឹងណាអញ្ចឹងហើយនៅក្នុងកម្មវិធីនេះគឺគេឲ្យយើងកំណត់ពី3ទៅ150អញ្ចឹងចន្លោះពី3ទៅ150យើងអាចដាក់លេខណាក៏បានដែរប៉ុន្តែ PowerPoint គឺគេបានបង្កើតជាទម្រង់មួយឲ្យយើងគឺ20អញ្ចឹងគេដាក់មក20អូតូតែម្ដងអញ្ចឹងយើងអាចឆែកកុំព្យូទ័រអ្នកទាំងអស់គ្នាបានបើសិនជាគិតទៅ150 undo វាច្រើនមែនតើអញ្ចឹងវាធ្វើឲ្យកុំព្យូទ័ររបស់យើងមានលក្ខណៈថាគេហ្នឹងណាយើងវាដាក់អត់លឿនទេអញ្ចឹងយើងអាចខួរទៅយកពី30បើសម្រាប់ខ្ញុំចូលយក30អញ្ចឹងណាបាទអញ្ចឹងយើងអាចធ្វើការយកនៅទីនេះបានយើងអាចយក30បន្តមកទៀតយើងធ្វើការអូខេបាទអញ្ចឹងពីធ្វើការអូខេមកវានឹងបានហើយការងារមួយហ្នឹងយើងធ្វើការ undo បានចំនួន30ដងយើងអាចសរសេរអញ្ចឹងមកហើយយើងធ្វើការអាចដូចជាយើងធ្វើការបង្កើត slide អញ្ចឹងយើងបង្កើតអញ្ចឹងហើយយើងធ្វើការចុច undo នៅខាងលើនេះអូខេយើងធ្វើការ undo បានចំនួន30ដងដែលខ្ញុំបានកំណត់មិញណាអញ្ចឹងនេះគឺជាតិចតិចមួយសម្រាប់អ្នកទាំងអស់គ្នាក្នុងការបង្កើតជាចំនួន undo នៅលើកុំព្យូទ័ររបស់យើងបានអូខេនឹងហើយឥឡូវខ្ញុំបន្ថែមនៅចំណុចមួយទៀតចុះដោយសារតែចំណុច undo ហ្នឹងវាភ្ជាប់គ្នាជាមួយចំណុចមួយទៀតគឺយើងធ្វើការ save អញ្ចឹងយើងដឹងថានៅយើងធ្វើការ save អញ្ចឹងនៅក្នុងកុំព្យូទ័ររបស់យើងគឺគេដាក់មួយគឺ save auto save auto យ៉ាងម៉េចបើន័យថាយើងអត់ចាំបាច់ save ទេប៉ុន្តែវានឹង save auto ឲ្យយើងហើយយើងចង់ដឹងថាតើកុំព្យូទ័រនៅកម្មវិធីក្រុមហ៊ុនកុំព្យូទ័រគាត់ដាក់ប្រមាណនាទីដើម្បីធ្វើការឲ្យយើង save auto អញ្ចឹងយើងចូលទៅកាន់ដូចគ្នាមិញ file ទី2យើងចូលទៅកាន់ពាក្យមួយគឺ option ជា option មកយើងចូលពាក្យថា save បាទអញ្ចឹងចូលដល់ line save យើងដាក់ឲ្យនេះគេដាក់ថា save auto recover information អញ្ចឹងយើងកន្លែងហ្នឹងអញ្ចឹង10នាទីគឺវាធ្វើការ save ម្ដងអញ្ចឹងណាអញ្ចឹងយើងអាចបន្ថយមកតាមហ្នឹងមកខ្ញុំដាក់5នាទីអីចឹងមកអញ្ចឹងយើងអាចធ្វើការកំណត់ខ្លួនឯងបាននៅទីនេះបាទអញ្ចឹងយើងតទៅពីកំណត់បែបនេះបានយើងបានការងារមួយដ៏ល្អយើងអាចធ្វើការ undo បានចំនួន30ដងថយក្រោយបានចំនួន30ដងហើយយើងអាចធ្វើការ save the auto ចំនួន5មីនិតបានអញ្ចឹងវាមានថាល្អដែរយើងធ្វើការអាច undo ឲ្យថយក្រោយបានទៀតអញ្ចឹងចំណុចហ្នឹងខ្លីមែនតើសម្រាប់ចែកជូនទាំងអ្នកទាំងអស់គ្នាហើយខ្ញុំអត់ធ្វើវីដេអូវែងពេកទេកុំឲ្យអ្នកទាំងអស់គ្នាមើលទៅវាធុញអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូហើយបើសិនមកថ្មីកុំភ្លេចចុច like ជួយចុច subscribe និងចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតអរគុណច្រើនសូមគោរពជម្រាបលា